រស់វ័យប្រហែល50ឆ្នាំលោកនេះបានចាប់អាជីពជាអ្នកបើកបរទូកដររយៈពេលជាង20ឆ្នាំមកហើយប៉ុន្តែការងារនេះនឹងត្រូវបញ្ចប់នៅរយៈពេលតែប្រមាណខែទៀតប៉ុណ្ណោះដោយសារតែស្ពានកោះធំសង់ចិត្តរួចរាល់ជាស្ថាពរស្ពាននឹងត្រូវផ្ដាច់អាជីពគាត់មែនតែអ្នករੂទុកដរម្នាក់នេះអះអាងថាគាត់ក៏ចង់ឃើញស្ពាននេះឆាប់ដំណើរការដែរដោយសារតែវាមានប្រយោជន៍ធំធេងគឺធំជាងប្រយោជន៍ដែលគាត់បានមកពីការរੂទុកដរនេះទៅទៀតតើគាត់នឹងទៅធ្វើអ្វីវិញនៅពេលដែលស្ពានត្រូវសម្ពោធឲ្យប្រើប្រាស់នាពេលខាងមុខសូមស្ដាប់ប្រសាសន៍របស់គាត់គូបញ្ជាក់ថាស្ពានកោះធំដែលចំណាយថវិកាសង់អស់ជាង19លានដុល្លារអាចនឹងសម្ពោធឲ្យប្រើប្រាស់រយៈពេល3ខែទៀតបើតាមគម្រោង